នេះខ្ញុំនឹងបង្ហាញលោកអ្នកអំពីរបៀបធ្វើអក្សរ Karaoke នៅក្នុង Adobe Premiere Pro CC 2015ដើម្បីបង្កើតអក្សរនឹងទី1យើងត្រូវចូលទៅក្នុង Title យើង New Title តមកយក Default Style Default Style យក OK មកតមកយើងត្រូវកាសអក្សរដែលយើងចង់បង្ហាញនៅក្នុងប្រអប់ title នេះអញ្ចឹងមានតិចដែលខ្ញុំធ្វើហើយអញ្ចឹងខ្ញុំគ្រាន់ copy ធ្វើដល់នេះហើយ copy មកតមកឡើងតិចនេះយកមកចុចមកតមកតើវិផាយើងត្រូវដូរ font អក្សរលីមូនអេអាចប្រើលីមូនអីក៏បានដែរតែខ្ញុំប្រើ S7 ហើយ font របស់ខ្ញុំខ្ញុំយកតែ45ទេធម្មតាយក50 55ហើយវាធំតិចហើយយើង add outer stroke នឹងយកពណ៌ខ្មៅហើយសាយវាយក50តមក close ហើយខ្ញុំសាក play video ដែលខ្ញុំធ្វើហើយមកស្អប់ស្អប់ពេលយប់ឡើងត្រូវនៅម្នាក់ឯងគ្មាននួនល្អស្រងានចានណាល្អចានបេះដូងមិនអាចរាប់រងស្រវឹងមួយលានដងក៏បងនៅតែនឹករូបអូនហើយវិញឈឺចាប់យ៉ាងនេះហឹកដើម្បីឲ្យអក្សររត់នឹងត្រូវមាន2 title ទី1គឺ title អក្សរដើមបន្ទាប់មកអក្សររត់កាត់លើអញ្ចឹងត្រូវ duplicate copy title ទី16ហ្នឹងបន្ទាប់មកយើងសេរីពណ៌អក្សរកន្លែង color អក្សរនេះពេលហត់កាត់ចង់វាចេញពណ៌ខៀវហើយter stroke នេះខ្ញុំឲ្យជាពណ៌សហើយយើងចាប់ទាញ title ដែលយើងកើត title ដំបូងហ្នឹងយកដាក់តមកដាក់ខាងក្រោមតមក title ដែលយើង copy ហ្នឹងយកដាក់ពីខាងលើហើយសាក់ play មួយលានដងក៏បងនៅតែនឹករូបអូនហើយវិញឈឺចាប់យ៉ាងនេះយ៉ាងនេះផឹកឲ្យស្លាប់យប់នេះលោកស្រីឲ្យត្រូវសំឡេងណាបន្ទាប់ពីយើងទាញដាក់ហើយយើងត្រូវ add effect ចូល window effectเฟคนั้นโจទៅวิดีโอเอฟเฟคทํา transition ให้ยังคลิกเลือ linear white นี้จะจับมา
អូដាក់នៅលើ title ខាងលើបន្ទាប់មកអឺយើងត្រូវកែ wide angle ទៅដក90transition completion ទីឲ្យសវិរតមកក្រោយអស់មកមកដើមអសហេតុអ្វីជាចាប់យ៉ាងនេះផឹកឲ្យស្លាប់ចំនេះទីដល់អឺខាងដើមអសហើយលេងមកតបមកយើងធ្វើការបង្កើត keyframe click keyframe នេះមកហើយយើងចាប់ play ហើយវិញឈឺចាប់យ៉ាងនេះផឹកឲ្យស្លាប់យប់នេះលោកស្លាប់យប់នេះបន្ទាប់ពីយើង play ហើយដល់ត្រឹមអសហ្នឹងបន្ទាប់មកយើង stop ប្រើ space bar ប្រើ key space sorry key space បន្ទាប់មកអឺដល់ហ្នឹងហើយយើងដល់នឹងហើយយើងចាប់ទាញវាមកឲ្យអស់អស់សំទោសទីមួយយើងត្រូវអឺកាត់ធំហើយឲ្យឈឺចាប់យ៉ាងនេះជាម្ដងទៀតនេះ keyframe នេះឈឺចាប់យ៉ាងនេះតាមនេះមួយយើងបង្កើត keyframe ដំបូងយើងបង្កើត keyframe មួយពេលយើងទាញដល់ខាងដើមដល់ហេតុអ្វីឈឺចាប់យ៉ាងនេះត្រូវបង្កើត keyframe មួយទៀត click នេះមក keyframe click បន្ទាប់ពី click ហើយយើងត្រូវទាញឲ្យដល់ធំអសហ្នឹងផឹកឲ្យស្លាប់យប់នេះផឹកឲ្យស្លាប់យប់នេះធ្វើ play ផឹកឲ្យស្លាប់យប់នេះហើយយើងចាប់ដើមទាញវាទៀតផឹកឲ្យស្លាប់យប់នេះមកអូខេប៉ុណ្ណឹងចប់ឥឡូវយើងសាកតែវារត់អត់មិនអាចរាប់រងស្រវឹងមួយលានដងក៏បងនៅតែនឹករូបអូនហើយវិញឈឺចាប់យ៉ាងនេះផឹកឲ្យស្លាប់យប់នេះលោកនេះ